បងអាលាយសឹងតែគ្រប់យ៉ាងទាំងអស់ហើយរាល់ថ្ងៃនេះបងនៅជំពាក់លុយគេ100,000ដុល្លារទៀតមិន10000ខ្មែរ100,000ណា មែនទេ អត់មានទ្រព្យប្រចាំទេពីដល់ផ្ញើនឹងម៉ូនឹងឆនជំពាក់ច្រើននេះគេឆនបងជំពាក់ចូល60000ណាម៉ូ20000ជាងអត់មានម៉ូអនុវត្តទេអត់ទាអត់ទាអត់ទាប្អូនទៀតម៉ូអត់ទាប្អូនទៀតធ្វើម៉េចឲ្យប្អូនល្អទៀតពីមុនបងមិនមែនជិះអានេះណាឡានភ្ញៀវឯងបងជិះដល់អីខ្លះហ៎អើមួយឆ្នាំបងដូរឡានពីរគ្រឿងហ៎ហើយមួយខែបងចាយលុយ5 6000ហ៎ បាទ វាបែបហ្នឹងអញ្ចឹងហ៎ហើយស្រាប់បងចំណាយចូលមុនបងនិយាយពីការចំណូលរបស់បងក្នុងហាងអញ្ចឹងណាឡានពេញហាងអញ្ចឹងទៅ បាទ មួយថ្ងៃបងបានរកបាន2 2000អញ្ចឹងណា ហ្នឹងហើយ ហើយមិនបានបងចំណាយជីវិតខ្លួនឯងអត់ មិនយ៉ាងម៉េច 28ឆ្នាំបងណាបងអាលាយសឹងតែគ្រប់យ៉ាងទាំងអស់ហើយរាល់ថ្ងៃនេះបងនៅជំពាក់លុយគេ100,000ដុល្លារទៀតមិន10000ខ្មែរ100,000ណា មែនទេ អត់មានទ្រព្យប្រចាំទេប៉ុន្តែបងអាចមានសមត្ថភាពជំពាក់លុយគេ100,000ដុល្លារទៀតហើយគាត់ថាបងពិបាកចិត្តអត់បងមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងបំផុតហ្មងដែលបងរកឃើញខ្លួនឯង បាទ មានថាម៉េចអេគេធ្វើថាអីជំពាក់លុយគេហើយសប្បាយចិត្តទៀតហើយមានឡានចូលមកទៀតនេះចូលមកហូហែឃើញ បាទ បងពិបាកចិត្តមករឿងខាងរកស៊ីរកស៊ីយើងនេះហើយអឺដោយសារតែបងចំណែនខ្លួនឯងមានន័យថាម៉េចមិនបងចំណែនខ្លួនឯង មិនបង បងស្គាល់គ្រប់រសជាតិអស់ហើយ28ឆ្នាំបងនេះ បាទ ពីមុនបងមិនមែនជិះអានេះណាឡានភ្ញៀវឯងបងជិះដល់អីខ្លះហ៎អើមួយឆ្នាំបងដូរឡានពីរគ្រឿងហ៎ហើយមួយខែបងចាយលុយ5 6000ហ៎ បាទ វាបែបហ្នឹងអញ្ចឹងហ៎ហើយស្រាប់បងចំណែនខ្លួនឯងត្រូវអត់ទេ ចំណែក ហើយឥឡូវនេះបងជំពាក់លុយគេ100,000ជាងហើយបងមកអង្គុយសើចទៀតមកឈោសើច បាយ ទៀត ស្អីស្រស់ទេនេះ អឺសើចស្រស់ទៀត បាទ ឲ្យតែយើងរកឃើញខ្លួនឯងគឺអត់បញ្ហាទេហើយលុយដែលយើងបងជំពាក់គេ100,000ហ្នឹងណាបងរកយ៉ាងច្រើនណាដែលតែហាងនេះយើងមានហ៊ុនគ្នា បាទ បងរកយ៉ាងច្រើនមួយឆ្នាំឯងពីរឆ្នាំឯងសងគេអស់ហើយត្រូវអត់100,000មានអីពិបាកសម្រាប់បងបកបោឲ្យសមត្ថភាពក្មេងប្រប៉ិនបងចូលបំពេញតែមកធ្លាប់ឃើញធ្លាប់ឃើញគេជំពាក់លុយគេឲ្យគេសើចច្រើន អត់ដល់មានតែគេយំ មានតែគេយំ គេឡាយ គេអីត្រូវអត់ ហ្នឹងហើយបង ឲ្យតែរកឃើញខ្លួនឯង សំខាន់ដល់គឺខ្លួនឯង អឺហើយសង្ហាទេគឺអត់ ហាហ្នឹងសង្ហាឡើយនេះ ឥឡូវបងប្រយ័ត្នមួយឡានក្នុងទាំងអស់នេះវាមិនមែនមានអញ្ចឹងរហូតទេ បាទ ប៉ុន្តែក៏នៅតែមានបងប្អូនស្គាល់ P3 ដឹងស្រាប់ហើយថាបែបណាហើយបងប្អូនខ្លះក៏គាត់ថាអីមិនបានអ្នកដែលថាអ្នកដែលគេមានគេមិនអួតអ្នកដែលមានគេមិនអួតទេបងនិយាយនេះគឺជាបទពិសោធន៍ជីវិតបងចង់ចែករំលែកឲ្យអ្នកទាំងអស់គ្នាដឹង បាទ តើអត់ តនោះ មិននិយាយថាខ្លួនឯងអស់ចាយទេចំណែកជីវិតខ្លួនឯងដោយសារតែយើងរកឃើញខ្លួនឯងហើយពេលនេះយើងស្គាល់ភាសាថាអាលាយ30 40ម៉ឺនហ្នឹងមិនតិចទេ ច្រើនហ្មង អស់អាលីងពីខ្លួនហើយជំពាក់គេ10ម៉ឺនទៀតវាចូលប៉ុន្មានហើយ 50ហើយ អឺអស់ប៉ុន្មានហើយ50ហើយ 50ហើយ អើហើយធ្វើថារាល់ថ្ងៃបងចូលធ្វើម៉េចតើរាល់ថ្ងៃបងជំពាក់គេតែ10ម៉ឺនតែបងមានការទូមានការទូមានចំណូលនឹងមានមានសមត្ថភាពសងគេហ្នឹងមនុស្សយើងណាឲ្យតែព្យាយាមដោះស្រាយបញ្ហាបងមកប្រាប់ថានៅពេលដែលបងជំពាក់លុយគេណាបងគិតច្រើនណាបងព្យាយាមធ្វើម៉េចទៅសងគេឲ្យបានធ្វើម៉េចរត់ទៅលិចរត់ទៅកើតដើម្បីរកដំណោះស្រាយមកអញ្ចឹងទៅ ឈុំមុខវាវាបាន អឺយើងធ្វើម៉េចធ្វើធ្វើបែបហ្នឹងហើយបើបងប្អូនចង់ដឹងថាធ្វើម៉េចបានយើងជំពាក់លុយគេហើយយើងមិនអាចឈោសោអញ្ចេះបានណាអាច comment នៅក្នុងវីដេអូហ្នឹងមកហើយគេនិយាយថាអ្នកមានមិនដែរអួតហើយបងទៅដើរអួតវិញកាបងនិយាយនេះគឺបទពិសោធន៍ចែករំលែកជីវិត បាទ បែបហ្នឹងអញ្ចឹងទៅជំពាក់លុយគេមកសោចទេម្ចាស់ម្ចាស់លុយហ្នឹងមិនទេពីដល់ផ្ញើនឹងម៉ូនឹងឆនជំពាក់ច្រើនជាងគេឆនបងជំពាក់ចូល60000ណាម៉ូ20000ជាងអត់មានម៉ូអនុវត្តទេអត់ទាអត់ទាអត់ទាប្អូនទៀតម៉ូអត់ទាប្អូនទៀតធ្វើម៉េចឲ្យប្អូនល្អទៀតអត់មនុស្សបងប្រាប់ណានៅពេលដែលយើងរកឃើញខ្លួនឯងដឹងអ្នកណាអាក្រក់អ្នកណាល្អហើយគឺនេះហើយតែបើសិនជាថាយើងរកអត់ឃើញខ្លួនឯងទេយកយ៉ាប់ហើយតែបើសិនជាបងប្អូនផុងខ្លួននឹងអ្វីមួយហើយហើយចង់ឲ្យរកឃើញខ្លួនឯងណាផ្ដាច់ការតំណងពីមនុស្សជុំវិញខ្លួនឲ្យអស់រត់ទៅនៅកន្លែងមួយដែលស្ងាត់ស្ងប់ស្ងាត់ព្យាយាមគិតរកដំណោះស្រាយឲ្យបានល្អខ្ញុំជឿជាក់ថាបងប្អូននឹងអាចធ្វើបានហើយហើយវីដេអូមួយនេះខ្ញុំផ្ញើដល់ម្ចាស់សំណងទាំងអស់គ្នាកុំខឹងណាជពាក់លុយចូលសើចកុំខឹងអីសោះកុំខឹងអីសោះបាទអរគុណច្រើន។